បើសិនជាអ្នកទាំងគ្នាធ្លាក់ចូលនៅក្នុងប្លែកហូលតើនឹងមានរឿងអ្វីកើតឡើងអ្នកខ្លះគិតថាខ្លួនឯងត្រូវកិនដូចជាសាច់ជ្រូកចិញ្ច្រាំអញ្ចឹងហើយអ្នកខ្លះទៀតគិតថាខ្លួនឯងនឹងខ្លាចទៅជាផេះហើយខ្លះទៀតក៏គិតថាបានឆ្លងទៅភពមួយទៀតអីអញ្ចឹងទៅអញ្ចឹងយើងមកស្ដាប់ថាតើនៅពេលដែលយើងធ្លាក់ចូលទៅក្នុងប្លែកហូលហ្នឹងតើវាមានដំណើរការយ៉ាងដូចម្ដេចដំបូងយើងត្រូវយល់សិនថាប្លែកហូលមិនមែនជារុនពិតប្រាកដមួយនោះទេអ្នកទាំងគ្នាវាគឺជាតំបន់មួយនៅក្នុងអវកាសដែលមានទំនាញខ្លាំងបំផុតហើយខ្លាំងដល់ថ្នាក់សំបីតែពន្លឺដែលជារបស់លឿនបំផុតនៅក្នុងចក្រវាឡហ្នឹងក៏មិនអាចរត់គេចបាននោះដែរបើសិនជាអ្នកទាំងគ្នានៅឆ្ងាយអ្នកនឹងឃើញវាដូចជារង្វង់ខ្មៅមួយបត់ជុំវិញដោយពន្លឺភ្លឺចម្លែកនោះគឺដោយសារតែទំនាញរបស់វាបត់ផ្លូវពន្លឺជុំវិញខ្លួនវាអ្វីនឹងចាប់ផ្ដើមប្រែប្រួលហើយនាឡិការបស់អ្នកនិងពេលវេលារបស់អ្នកនឹងដើរយឺតជាងមនុស្សដែលនៅឆ្ងាយទៅទៀតហើយបើសិនជាអ្នកដទៃមើលមកយើងពីចម្ងាយគេនឹងឃើញថាយើងនឹងហាក់ដូចជាផ្លាស់ទីយឺតទៅតែម្ដងនេះគឺជាបាតុភូតដែលអ្នកវិទ្យាសាស្ត្រហៅថា time dilation ដោយសារទំនាញខ្លាំងរបស់ black hole ពេលវេលានៅជិតវាដំណើរយឺតជាងកន្លែងផ្សេងទៀតសម្រាប់អ្នកទាំងគ្នាប្រហែលជាចំណាយពេលត្រឹមតែប្រហែលនាទីតែប៉ុណ្ណោះប៉ុន្តែនៅកន្លែងឆ្ងាយអាចកន្លងផុតទៅជាច្រើនឆ្នាំផងដែរហើយឥឡូវនេះយើងមកដល់ផ្នែកដែលគួរឲ្យខ្លាចបំផុតវិញពេលដែលអ្នកកាន់តែនៅជិត black hole ទំនាញដែលទាញជើងអ្នកនឹងនឹងខ្លាំងជាងទំនាញដែលទាញក្បាលអ្នកទៅទៀតមានន័យថារាងកាយរបស់យើងនឹងត្រូវលាតវែងចេញពីគ្នាកាន់តែជិតកាន់តែលាតវែងតែម្ដងអ្នកវិទ្យាសាស្ត្រហៅបាតុភូតនេះថា spaghettification ឬការលាតសន្ធឹងដូចជាសរសៃមីមុនពេលដែលអ្នកដឹងខ្លួនថារាងកាយរបស់អ្នកនឹងត្រូវហែកជាបំណែកតូចៗទៅជុំវិញ black hole មានព្រំដែនមួយដែលគេហៅថា event horizon វាជាចំណុចដែលគ្មានអ្វីអាចត្រឡប់មកវិញបាននោះទេអ្នកទាំងគ្នាបើអ្នកឆ្លងកាត់វាមិនថាយានអវកាសរបស់អ្នកខ្លាំងប៉ុណ្ណាក៏ដោយអ្នកក៏មិនអាចគេចផុតបាននោះដែរតែវាហាក់ដូចជាទ្វារមួយដែលបើកចូលហើយមានផ្លូវចេញវិញនោះទេតើវាមានអ្វីនៅខាងក្នុងហ្នឹងទៅនេះគឺជាសំណួរដ៏ធំបំផុតមួយនៅក្នុងវិទ្យាសាស្ត្រអ្នកទាំងគ្នាតាមការពិតទៅគឺអត់មានអ្នកណាដឹងច្បាស់ពីវានោះទេដោយអ្នកវិទ្យាសាស្ត្រមានទ្រឹស្ដីជាច្រើនអ្នកខ្លះគិតថាអ្វីៗទាំងអស់ត្រូវបានកំទេចនៅផ្នែកកណ្ដាលហើយអ្នកខ្លះទៀតសន្និដ្ឋានថាវាអាចជាប់ទៅកាន់កន្លែងផ្សេងៗនៅក្នុងចក្រវាឡបានផងដែរប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានភស្តុតាងណាមួយបញ្ជាក់បាននៅឡើយនោះទេ Black hole គឺជាវត្ថុដ៏អាថ៌កំបាំងមួយនៅក្នុងចក្រវាឡរបស់យើងហើយយើងដឹងថាវាអាចបត់ពន្លឺអាចបន្ថយល្បឿនពេលវេលានិងអាចហែកវត្ថុឲ្យលាតដូចជាសរសៃមីបានផងដែរប៉ុន្តែអ្វីដែលនៅខាងក្នុងវានៅតែជាអាថ៌កំបាំងដ៏ធំបំផុតមួយដែលមនុស្សមិនទាន់អាចដោះស្រាយបាននៅឡើយទេប្រហែលជាថ្ងៃណាមួយអ្នកវិទ្យាសាស្ត្រនឹងរកឃើញចម្លើយអ្នកនរគ្នាប៉ុន្តែសម្រាប់ពេលនេះ Black hole នៅតែជាទ្វារងងឹតមួយដែលលាតអាថ៌កំបាំងរបស់ចក្រវាឡបើសិនជាអ្នកនរគ្នាចង់ដឹងថាខាងក្នុងនឹងមានអីអ្នកនរគ្នាអាចហក់ចូលទៅក្នុងនឹងមើលបានហើយបើសិនជាមានអ្វីចម្លែកសូមកុំភ្លេចជួយ comment ប្រាប់ខ្ញុំវិញផងសូមកុំភ្លេចជួយ follow និង subscribe បើសិនជាអ្នកនរគ្នាចង់ដឹងរឿងរ៉ាវជាមួយពិភពលោក